ក្នុងសេចក្តីជូនដំណឹងស្តីពីការកំណត់ការបរិច្ឆេទអនុវត្តប្រកាសអន្តរការសួងស្តីពីនីតិវិធីពីនៃអន្តរការលើអំពើល្មើសនិងច្បាប់ស្តីពីនីតិវិធីពីនៃអន្តរការលើអំពើល្មើសនិងច្បាប់ស្តីអំពីកិច្ចការការពារអ្នកប្រើប្រាស់ចេញផ្សាយនៅថ្ងៃទី4មិថុនាអគ្គនាយកដ្ឋានកបបបានបញ្ជាក់ថាច្បាប់ស្តីពីកិច្ចការពារអ្នកប្រើប្រាស់ត្រូវបានប្រកាសឲ្យប្រើប្រាស់តាមរយៈព្រឹត្តិក្រមលេខ ដោយទទួលបានការអនុញ្ញាតពីគណៈកម្មាធិការជាតិការពារអ្នកប្រើប្រាស់មន្ត្រីស៊ើបអង្កេតរបស់អគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំនៃក្រសួងពាណិជ្ជកម្មដែលទទួលបានពីនីតិសម្បទាជានគរបាលយុតិធធននិងចាប់ផ្ដើមអនុវត្តវិធានការស្របតាមខ្លឹមសារនៃប្រកាសអន្តរក្រសួងស្តីពីនីតិវិធីពាណិជ្ជកម្មលើអំពើល្មើសនិងច្បាប់ស្តីពីភារកិច្ចការពារអ្នកប្រើប្រាស់ចាប់ពីថ្ងៃទី1ខែកក្កដាឆ
ឡំនៃក្រសួងពាណិជ្ជកម្មស្នើឲ្យម្ចាស់ក្រុមហ៊ុនផលិតករពាណិជ្ជករនិងអាជីវករស្វែងយល់ពីខ្លឹមសារនៃប្រកាសអន្តរក្រសួងដើម្បីចូលរួមអនុវត្តប្រកាសអន្តរក្រសួងនេះប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលការប្រកាសអន្តរក្រសួងមាន15ប្រកាសក្នុងនោះប្រកាសទី6បានបញ្ជាក់ថាបុគ្គលល្មើសអាចបង់ប្រាក់ពិន័យអន្តរការជូនមន្ត្រីអង្គទេសនៃអគ្គនាយកដ្ឋានកបបោភ្លាមៗឬយ៉ាងយូរ30ថ្ងៃដែលគិតចាប់ពីថ្ងៃដែលសម័យខ្លួនបានទទួលឯកសារពាក់ព័ន្ធទៅនឹងការពិន័យអន្តរការពីមន្ត្រីស៊ើបអង្កេតនៃអគ្គនាយកដ្ឋានកបបោក្នុងករណីបុគ្គលល្មើសមិនបានបង់ប្រាក់ពិន័យអន្តរការនិងមិនបានដាក់ពាក្យបណ្ដឹងតវ៉ាក្នុងរយៈពេលកំណត់នោះមន្ត្រីស៊ើបអង្កេតនៃអគ្គនាយកដ្ឋានកបបោត្រូវកសាងសំណុំរឿងតាមនីតិវិធីជាធរមានទៅតុលាការមានសមត្ថកិច្ច។